នេះគឺជាពិសោធន៍មួយដែលបង្ហាញអំពីភាពខុសគ្នារវាងម៉ាស់ហើយនឹងទំនុនដូច្នេះសម្ភារៈដែលយើងយកមកប្រើនៅក្នុងពិសោធន៍ហ្នឹងគឺមានជើងតម្រោនេះណាប្រើសម្រាប់ត្រោក្នុងការធ្វើការពិសោធន៍ហើយញញួរនេះមួយដែលផ្នែកខាងលើនេះមានចងខ្សែមួយហើយផ្នែកខាងក្រោមមានចងខ្សែអំបោះមួយទៀតដែរដូច្នេះអំបោះហ្នឹងមានពីរផ្នែកគឺផ្នែកមួយខាងលើចងភ្ជាប់ទៅនឹងជើងតម្រោហើយចំណែកអាផ្នែកខាងក្រោមវិញយើងទម្លាក់ចុះមកក្រោមលោកគ្រូថាភាពខុសគ្នារវាងម៉ាស់និងទម្ងន់យ៉ាងម៉េចដែរលោកគ្រូខ្ញុំអាម៉ាស់និងទម្ងន់ពិបាកញែកពីគ្នាអញ្ចឹងកាលលោកគ្រូនៅរៀនហ្នឹងលោកគ្រូយល់មិនសូវច្បាស់ដែរយល់មិនសូវជាច្បាស់ដែរលោកគ្រូដូច្នេះថ្ងៃនេះយើងនឹងបកស្រាយតាមរយៈការពិសោធន៍នេះឲ្យយល់អំពីថាម៉ាស់និងទម្ងន់ខុសគ្នារបៀបម៉េចបាទដូច្នេះមុនដំបូងលោកគ្រូឃើញនេះអាញួរនេះចងភ្ជួរដោយខ្សែអំបោះបាទឥឡូវខ្ញុំឲ្យលោកគ្រូទាញខ្សែអំបោះនេះដោយអាផ្នែកក្រោមមានបាទយើងទីកត្រាក់ឲ្យខ្លាំងហ៎កត្រាក់ខ្លាំងបាទកត្រាក់ខ្លាំងមកបាទខ្ញុំឃើញដាច់ខ្សែផ្នែកខាងក្រោមបាទទៅជាខ្សែអំបោះផ្នែកខាងក្រោមនេះដាច់ទៅវិញបាទបាទឥឡូវខ្ញុំចងម្ដងទៀតចងម្ដងទៀតបាទឲ្យគ្រូកត្រាក់ម្ដងទៀតតែកត្រាក់ដោយប្រើចលនាយឺតយឺតបាទអូបាទខ្ញុំចងខ្សែនេះម្ដងទៀតហើយប៉ុន្តែម្ដងនេះឲ្យលោកគ្រូគាត់ទៀងដោយប្រើចលនាយឺតយឺតដែលយើងនិយាយឲ្យងាយស្ដាប់ថាទៀងឲ្យស្បើកបាទជឿនទៀងស្បើកបាទដាច់ខាងលើវិញម្ដងអូដូច្នេះពេលដែលលោកគ្រូគាត់ទៀងដល់ចលនាស្បើកណាឃើញថាខ្សែនេះដាច់នៅផ្នែកខាងលើហើយអាខ្សែនៅផ្នែកខាងក្រោមអត់ដាច់ទេមិញដូច្នេះលោកគ្រូមានចាប់អារម្មណ៍យ៉ាងម៉េចនេះមើលម្ដងទៀងនេះដាច់ខាងលើម្ដងទៀងនេះដាច់ខាងក្រោមខ្ញុំកំពុងតែឆ្ងល់ថាមូលហេតុអ្វីបានជាខ្ញុំទៀងខ្លាំងដាច់ខាងក្រោមមូលហេតុអ្វីបានជាខ្ញុំទៀងយឺតយឺតបានជាដាច់ខាងលើទៅវិញអូអញ្ចឹងយើងចងខ្សែបោះនេះសាថ្មីឡើងវិញហើយចាំខ្ញុំនឹងបកស្រាយជូនលោកគ្រូថាតើហេតុអីបានជាពេលដែលយើងទៀងដោយយឺតគេថាដាច់អាផ្នែកខាងលើហើយបើយើងទៀងដោយរហ័សដាច់ផ្នែកខាងក្រោមទៅវិញដូច្នេះយើងលោកគ្រូធ្លាប់ដឹងថាតើច្បាប់ទី1ញូតុនគេនិយាយយ៉ាងដូចម្ដេចច្បាប់ទី1ញូតុនបានពោលថាប្រសិនណាបើអង្គធាតុមួយនៅស្ងៀមគឺវានឹងនៅស្ងៀមដដែលប្រសិនណាបើគ្មានកម្លាំងអ្វីមួយមានអពើទៅលើវាតែបើវាមានចលនាវិញចលនានោះគឺជាចលនាត្រង់ស្មើបាទអញ្ចឹងយើងមើលយើងទៀងផ្ទាត់ទៅមើលទៅតាមច្បាប់ញូតុនវិញណាដែលលោកគ្រូថាច្បាប់ញូតុនចែងមកថាបើវត្ថុមួយកាលណាវាស្ថិតនៅនឹងហើយគឺវានៅនឹងដដែលបើវាអត់ចលនាគឺអត់ចល
អចលនាអចលនាដូច្នេះបានស្ដែងថាបើវាអចលនាបានស្ដែងថាល្បឿនវាស្មើសូន្យស្មើសូន្យហើយបាទហេតុអីបាននិយាយអញ្ចឹងគេថាវាមានលក្ខណៈវាមួយគឺថាពេលដែលវាអចលនាវាអត់ចង់ទទួលចលនាពីអ្វីមួយទេសូម្បីតែថាអ្វីដែលយើងប្រើកម្លាំងអ្វីមួយដែលធ្វើអំពើទៅលើវាវាអត់ចង់បង្កើតជាចលនាទេវាចង់តែនឹងដដដដែរបាទនឹងដដដែរដូចជាលោកគ្រូមិញដែលកធៈខ្សែអំបោះនេះអញ្ចឹងបាទលោកគ្រូកធៈវឹកមកបានស្គាល់ថាមុនយើងកធៈល្បឿនវាស្មើស្មើសូន្យស្មើសូន្យបាទបើស្មើសូន្យដូច្នេះបើសិនណាដល់លោកគ្រូកធៈវឹកវាអត់ចង់បង្កើនល្បឿនតាមចលនាដែលលោកគ្រូកធៈខ្សែអំបោះទេវាចង់តែរក្សាល្បឿនដើមមានដដដែរដូច្នេះបើលោកគ្រូបខំកធៈថៃធួរវាដាច់បាទដូច្នេះអាលក្ខណៈនេះគេឲ្យឈ្មោះថានិចលភាពបាទហើយនិចលភាពហ្នឹងគូគេណាអានឹងវាមិនមែនខ្សែនេះដាច់ដោយសារស្អីគឺថាដោយសារអតិពលនៃនិចលភាពរបស់និញូហ្នឹងពីព្រោះនិញូហ្នឹងមានម៉ាស់វាមួយហើយបាទណាហើយអាម៉ាស់ហ្នឹងកំណត់និចលភាពហ្នឹងហើយបើម៉ាស់ហ្នឹងកាន់តែធំនិចលភាពហ្នឹងក៏កាន់តែធំដែរណាបើម៉ាស់តូចនិចលភាពតូចដែរបាទហើយទួយទៅវិញពេលដែលលោកគ្រូទាញចេះស្បើតចេះបាទទាញស្បើតបាទទាញស្បើតចឹងបាទបាទទាញស្បើតហ្នឹងបានសេចក្តីថាលោកគ្រូប្រើកម្លាំងទាញហ្នឹងដោយប្រើពេលវែងបាទណាដោយប្រើពេលវែងដូច្នេះញញួរនេះមានពេលគ្រប់គ្រាន់នឹងផ្លាស់ទីចុះក្រោមតាមទិសដៅទំនៀងទាញរបស់លោកគ្រូនេះបាទបាទណាដូច្នេះបានសេចក្តីថាពេលដែលវាអាចផ្លាស់ទីបានសេចក្តីថាកម្លាំងតំណឹងខ្សែផ្នែកក្រោមនេះអាចបញ្ជូនមកដល់លើផ្នែកខាងលើដល់លើបាទបាទនិយាយរួមនេះគឺបានស្គាល់ថាពេលដែលលោកគ្រូទាញមកគឺបន្ថែមទម្ងន់របស់ញញួរនេះបាទបាទដូច្នេះដល់ពេលបន្ថែមអាកម្លាំងទាំងអស់នេះមកគូបនៅលើខ្សែខាងលើនេះទាំងអស់បាទទាំងកម្លាំងលោកគ្រូទាញទាំងកម្លាំងទម្ងន់ដែលទាញនោះមកបាទគុំគ្នាស្មើនឹងអាកម្លាំងខាងលើនេះពេលដែលលោកគ្រូទាញថែមវាមកបានស្គាល់ថាលោកគ្រូបន្ថែមទម្ងន់របស់ញោញោគេហាក់ធ្វើឲ្យខ្សែខាងលើនេះដាច់វិញអូបាទលោកគ្រូទាញម្ដងទៀតឲ្យស្បើតមើលទាញស្បើតទេបាទបាទអូ